សមាធិការ ដែលជាដូនជីទាំងអស់ គាត់សិតតែមានគុណធម៌ហើយចំពោះយើងណាស់រាល់គ្នា។ គាត់រស់នៅនឹងប្រៀបបានដូចជាប្រាក់មួយព្រះអង្គ ដែលកំពុងតែគង់នៅយ៉ាងប្រចាស់ប្រចង់ យ៉ាងជាមលុបដ៏ប្រឆាយ៉ាងសុខដុមទាំងអស់ ដើម្បីរៀបចំទៅប្រាំទេចិត្តគុណមិនមកដល់។ យើងធ្វើនៅពិធីនមស្ការរួច ថ្វាយនៅក្នុងដែនសវណ្ណភូមិទាំងមូល មានទេពនិមិត្តទាំងឡាយទាំងអស់ គឺថាមានរៀបចំនៅអាសនៈនៃទេពនិមិត្តទាំងអស់ មានប្រពិសនុកា ដូចជាទេវតាទាំងអស់ដែលរក្សានៅ មានរូបទេវតា កសទេវតា ភូមិទេវតា ចហាទេវតា ទេវបុត្រ ទេវធីតា ទាំងមួយសែនចក្រវាលទាំងអស់នេះ លោកតែងតែមានការប្រោះព្រំបន្ទំដល់កុលបុត្រកុលធីតាទាំងអស់ដែលរស់រៀនមានជីវិតនោះ ស្រែកដឹងទៅលើគុណធម៌។ ប្រសិនបើគុណចៅមិនដឹងនៅគុណធម៌ចំពោះណាបើមានគុណទេ គឺថាទេវតាទាំងអស់ក៏មិនអាចនឹងថែរក្សាយ៉ាងបានដែរ។ វាឡើងតែយើងដឹងគុណចំពោះណាមានគុណ ជាពិសេសគឺខាងសាមណៈ ឬថាសាមណាជី សាមណាព្រាហ្មណ៍ទាំងឡាយ ប្រមលោកណាដែលមានសិលទាំងអស់ យើងគោរពនឹង យើងតែងតែបានកុសលផលបុណ្យគ្រប់ពេលវេលា មិនថាក្នុងជាតិនេះនិងជាតិខាងមុខ គឺថាជាតិនេះនិងជាតិខាងមុខ។ ជាតិនេះយើងអាចបានយល់បានដឹង យើងភ្លឺបានមួយផ្លូវ ទៅជាតិខាងមុខយើងយល់យើងដឹងភ្លឺបានទៅ100 ឬថា1000ផ្លូវខាងមុខតទៅទៀត។ ដល់លក្ខណៈនេះហើយ សូមបងប្អូនយើងដើម្បីជួយរៀបចំ ហើយសូមគុណទៅដែលជាម្ចាស់ធានណា គឺថាយើងចេញនិយាយតាយើងទៅតាមការអញ្ជើញរបស់សាមិកាម្ចាស់ដើមទៀន ដើម្បីគុណចៅមានធ្វើនៅពិធីប្រោះព្រំដោយសុគន្ធវេរី។ សូមស្មាទោសចំពោះលោកអ្នកដែលមានគុណ ដែលជាហៅថាទេវតារស់ ដែលជាប្រាស់រស់នៅក្នុងឯទុកណាឯទុកទៀតរស់នេះឯទុកបែបប្រថាមកការអាសនៈនៃទេពភូមិ ថាតែយើងនិយមហៅថារៀនទេវតាហ្នឹង គឺថាជាទេពភូមិ ពួកជាភូមិមានទេវតាដែលរក្សានៅភូមិឋានទីកន្លែងរបស់យើងនៅពេល។ សូមទទួលកិច្ចនមស្ការដើម្បីឆុងយកមហាកុសលទាំងអស់គ្នា។ សូមគោរពអញ្ជើញ។ តិតាំងបុញ្ញោហេតិតាំងស្វាខាតាតិគុណសង្យោតាំងតមੰសិរិសានមិមិតញ្ចធម្មੰការេយភិបញ្ចយាមិសុបតិបណ្ណោភគវតោសាវកសង្ឃោយុក្រុមបានបែកបាក់រំលែកខណ្ឌកម្មពីបរលោកក្នុងសង្សារវដ្តនេះ មានលោកតាពនាមសូ លោកយាយពនាមអ៊ី លោកតាពនាមសុក លោកយាយពនាមពនាមជាវ លោកតាពនាមពោ លោកយាយពនាមកង លោកតាពនាមគួរ លោកយាយពនាមពួន លោកតាពនាមឌីង លោកយាយពនាម ព្រមទាំងញាតិក្នុងសង្សារវដ្តរបស់គាត់ទាំងអស់ ដែលកូនចៅដឹកមិនដល់ស្កលទាំងអស់ ដែលបានបែកបាក់រំលែកខណ្ឌកម្មពីបរលោកគ្រប់កាលសម័យគ្រប់ចំណងទាំងអស់ ក្នុងពេលវេលានេះ សង្គមគ្រួសារនេះ យើងខ្ញុំក៏បានធ្វើបាននេះដើម្បីឧទ្ទិសជូនចំពោះបបបរោះដែលបានបែកបាក់រំលែកខណ្ឌកម្មពីបរលោកនោះដែរ ដែលបានថ្វាយសាច់ស្រស់ជាស្រស់ ដែលបានវិជាជីវិតថ្លៃស្រស់ជាស្រស់ពីបរមយើងទាំងស្វាយកម្មួន ស្វាយសេះ ស្វាយដំរី ដើម្បីមកថ្វាត់ថ្វាយដល់ទេពនិមិត្តទាំងឡាយ មានទេវតាទាំង84000បឋមខណ្ឌ មួយសែនគាត់ចក្រវាលទាំងអស់ ដែលនឹងទេពនិមិត្តទាំងអស់ ដែលបានលោកកូនចៅបានពលីការក្នុងពេលវេលានេះ ដើម្បីថ្វាយដល់លោកណាដែលមានគុណទាំងអស់។ សូមលោកមិត្តមើលតកោចូលមកដើម្បីនៅទទួលនៅពោពាបណ្ដាការទាំងឡាយកូនចៅដែលបានរៀបចំ។ ព្រៃភ្នំក្រំថ្មទាំងអស់ ព្រមទាំងនាងកងហ៊ីបធនណៃទេវបាត់ទេវធីតាបិណ្ឌប្រព្រំយមរាជបងប្អូនប្រព្រំយមយក្សទាំងអស់ អាចជួយធ្វើកសិនស័ក្តិសិទ្ធិឲ្យដឹងថានៅសង្គមគ្រួសារនៃយើងខ្ញុំក្រុមពេលវេលានឹងក៏បានសូមអាខ្មាតោណាវិជាតិណាណាឲ្យបាត់ទុកបាត់ភ័យបាត់ចង្រាយបាត់ឧបទ្រពទាំងឡាយប្រកបនៅកើតណាណាជាតិណាណាប្រកបទុកប្រកបជ័យស្រីសុស្ដីជ័យមង្គល ហើយសូមឲ្យកើតមកដល់នៅសាសប្រាសិរិសិអាមេត្រីស្រីពោធិសត្វដែលព្រះអង្គត្រាស់ដឹងនៅក្នុងខាងចុងនៃបត្តកាបនៃយើង គឺថាសាសនារបស់ព្រះអង្គកំណត់បាន180,000ឆ្នាំ បងលក្ខណៈនេះសូមយើងអនុមោទនាដើម្បីធ្វើបានតិចធ្វើបានច្រើនដើម្បីតនសាសនារបស់ព្រះសង្ឃមេត្រីទៅបីស្ដាប់ធម៌ទឹកទេសនារបស់ព្រះអង្គមួយបាតទៅមួយទៀតថាក៏បានបាត់ទុកបាត់បងបាត់ភ័យទាំងឡាយទាំងពួងគ្រប់គ្នាទាំងអស់នឹងសូមអនុមោទនានៅបានហើយសូមជូននឹងប្រកាសនាទីឲ្យបណ្ឌិតមកដើម្បីលំនាំគុណចៅទៅវត្តប្រតិបត្តិចំពោះព្រះសង្ឃហើយរួចនឹងធ្វើប្រតិបត្តិចំពោះណាដែលមានគុណមានមេដាបេដាព្រមទាំងលោកយាលោកតាដែលជាចាស់ព្រឹទ្ធាចារ្យសាធុក្រមពីការធ្វើវត្តប្រតិបត្តិចំពោះកូននឹងចៅដែលមកការសំណាក់នៃលោកឪពុកនិងអ្នកម្ដាយព្រមទាំងលោកយាយសមាធិការនិងមានមីងធំទាំងអស់ដែលបានស័ក្តិសមជាទីបំផុតស័ក្តិសមទៅជាកូនដែលហៅថាកតញ្ញូបំនឹកឃើញចំពោះគុណូបការៈគឺមានក្តីអកតញ្ញូចំពោះណាស់មានគុណឡើយក្នុងពេលវេលានេះគឺថាកូនទាំងអស់ចៅទាំងអស់ក្មួយទាំងអស់មិនថាកូនភាសាឬថាកូនបង្កើតក្មួយថ្លៃឬថាក្មួយបង្កើតចៅបង្កើតគឺថាចៅថ្លៃសិតសឹងតែជាកូនដែលមានកតញ្ញូចំពោះគុណូបការៈចំពោះខាងដើមឡើយក៏បានស្មាធិចំពោះព្រះសង្ឃខាងក្រោយមកក៏បានធ្វើនៅវត្តប្រតិបត្តិស្មាធិចំពោះណាដែលមានគុណគឺថាមានលោកឪពុកនិងណាម្ដាយលោកឪពុកជាណាទទួលភារៈផ្នែកងារខាងប្រកបកិច្ចការស្រែចម្ការច្បារដំណាំដើម្បីយកពុទ្ធបកងនៅចិញ្ចឹមកូនចំណែកម្ដាយគឺថាជាណាកោបតីហើយចិញ្ចឹមបីបំថ្នមថ្នាក់ចាប់ផ្ដើមពីដូចជាខ្ញុំបាទបាននិយាយថាមនុស្សយើងកើតមកជាកម្រនោះគឺថាប្រៀបបានខ្ញុំសូមរំលឹកជាសារជាថ្មីឲ្យកូនចៅបានយល់ដឹងច្បាស់ឋានៈដែលបបតីរបស់យើងក៏មានឧបការៈធ្ងន់និងគុណផងយ៉ាងណានោះប្រៀបបានដូចជាសក់របស់យើងទៅមួយតងហ្នឹងការពិតយើងហែកទៅពីជំរាបហែកមិនចង់បានផងនឹងតែហែកយកដល់ជំរាបទី3ជំរាបទី3រើសយកជំរាបតូចជាងគេទាំងអស់នោះបានចន្លប់ទៅក្នុងទឹកសណ្ដែកព្រេងល្ងហើយរួចរលាស់ក្នុងប្រធមវិន័យនិយាយថារលាស់17ដងការពិតជាងរលាស់ទៅ3ដងហ្នឹងស្ទើរតែអស់ហើយខ្ញុំជាប់ក្នុងចង់សក់ដែលគម្រាបទូចយ៉ាងណាក្តីនោះទៅជាបបតីក្នុងប៉ុស្តិ៍របស់មេដារបស់យើងបានន័យថាបតីហ្នឹងគឺថាប៉ុស្តិ៍យើងនៅក្នុងប៉ុស្តិ៍របស់មេដាយើងយើងចាប់កំណើតមកក្នុងប្រទេសមេដាយើងរបស់យើងចាប់ទៅដល់ទៅទុំដំណក់ទឹកប្រៀបបានដូចជាទឹកសន្សើមមើលមិនឃើញហើយអ្នកចាប់ផ្ដើមកាត់បានមានគុណូបការៈមានព្រមវិធម៌កើតឡើងនឹងថាអូយើងមានកូនយើងបានបបតីកូនតបីកូនប្រុសតបីកូនស្រីយ៉ាងណាក៏ដោយគាត់នឹងមិនហ៊ានហូបផលទេហូបហើហូបលវីហូបចតភ្លៀងមិនហ៊ានរាប់បករន្តាក៏មិនហ៊ានរាប់ពីប្រុសខ្លាចស្អីខ្លាចទីរកដែលនៅក្នុងប្រទេសហ្នឹងព្រោះមនុស្សក្នុងប៉ុនគេថាពិបាកណាជាប្រយើងនៅក្នុងប៉ុនរបស់មេដាហ្នឹងមិនមែនយើងឆំមុខចឹងមុខទេណាទៅមុខដោដេកបែបមុខទៅខ្នងទៅបាត់មិនហ៊ានដេកប្រហាបោះហើយក៏ដេកទៅពឹងអៀងដែរខ្លាចយើងដេកប្រហាបោះទៅថោកកូនទៅកូនដេកអាគឺថាកបាលទូលអាហារថ្មីអង្គុយលើអាហារចាស់ហើយតែងទៅបន្តសុកហ្នឹងយកមកបៀនទៅក្នុងមាត់រងចាំទទួលលុយជារកមកឯងទទួលនឹងបានន័យថាគាត់មិនទទួលទទួលផលមិនហ៊ានទទួលផលមិនហ៊ានទទួលវិធីក្អីស្អីខ្លាចវាចាស់ទៅផលចំពោះកូននៅក្នុងប្រទេសខ្លាចក៏វាខូចផ្នែកល្មើផ្នែកខាង ខ្លះក៏មកធ្វើថាដល់ហៅថាមិនប្រកបទៅដោយកាយសម្បទាពេញជាលក្ខណៈ ខ្លះខ្លួន ខ្លះក៏អញ្ចឹងតស៊ូគ្រប់9ខែ10ខែតម្រង់បានប្រសូតចឹង។ តង់លក្ខណៈនេះប្រសូតឯងខំថែរក្សាគូមានត្រៀមបដៅដឹកនាំកូន គឺថាសិតតែផ្លូវល្អទាំងអស់ គឺមានឪពុកម្ដាយណាមួយដឹកនាំកូនដល់ផ្លូវអាក្រក់ទៅទី1 ត្រាស់បង្កប់ទៅកូនចេះកវែងកវយឲ្យហៅម៉ែហៅអូហៅយាយហៅតា ឥឡូវឡើងហៅម៉ែហៅអូហៅម៉ែហៅចាណែ ឥឡូវផ្សេងនៅវិញ សម័យហ្នឹងម៉ែអូយាយតានេះជាង ហើយជាឪពុកម្ដាយហ្នឹងគឺថាជាអ្នកមានគុណធម៌ចំពោះកូននេះ គឺថាគ្រប់ពេលវេលា គឺថាមិនមានសូម្បីតតាណាជាឪពុកខំធ្វើណាឯងកង់មិនចេះជិះផង គឺថាទៅដល់ពេលហ្នឹងទៅចំការប្រទេសស្អីប្រពីកូននឹងចៅនៅខំថែរក្សាដើម្បីទូកូននឹងចៅ ឲ្យកូននឹងចៅទៅប្រកបនៅប្រកបអាការអាជីវកម្មខាងក្រៅមកដើម្បីចិញ្ចឹមនៅជីវិតនិងចិញ្ចឹមនៅគ្រួសារ រហូតក្នុងពេលវេលាហ្នឹងគឺថាកូនចៅអាចយល់អាចដឹងថាយើងធ្លាប់មានកូនហើយ យើងធ្លាប់បបតីហើយ ដឹងថាតើឪពុកម្ដាយរបស់យើងហ្នឹងគាត់បបតីហើយ គាត់យើងមានប្រព័ន្ធមានកូនមានចៅទៅបបាប្រព័ន្ធមកកូនយ៉ាងចៅយ៉ាងណាគាត់ក៏ដូចចំណោះដែរ ហើយដូច្នេះឯងសូមកូនចៅទាំងអស់គឺថាក្រោយអំពីការតួប្រតិបត្តិចំពោះលោកអ្នកដ៏មានគុណនឹងហើយ នៅក្នុងទីបំផុតនឹងសូមកូននិងចៅទាំងអស់ចាប់ផ្ដើមក្នុងពេលវេលានេះទៅ តាំងពីក្នុងបច្ចុប្បន្ននេះទៅ ដែលបានធ្វើនឹងមិនមែនថាតើចំពោះលោកអ្នកដ៏មានគុណមានអង្គប្រសង់និងលោកយាដែលជាសមាជិកាផង សូមឲ្យកូននិងចៅទាំងអស់ប្រកបនូវសេចក្តីសុខសេចក្តីចម្រើន ជួបគ្នាដល់ចាក់ព្រឹកចាក់ព្រេងកើតនៅជាតិណាណាឲ្យមានជោគមានជ័យមានស្រីសួស្តី ហើយឲ្យតនសាសនាប្រសិទ្ធអាមេត្រីទៅបីយើងចេះចាំបែបបតនៅបាលីមួយបាតឬមួយជាឋានៈក៏ដោយ បើយើងឲ្យបានតនប្រសិទ្ធអាមេត្រីដើម្បីផាត់ទុកផាត់ភ័យទាំងឡាយទាំងពួងពីផាត់ទុកភ័យទាំងឡាយទាំងពួងក្នុងផាត់កានោះគឺថាពិបាកណាស់ ព្រោះមួយគឺថាពិបាកគេទីមកមនុស្សក្នុងស្មាន10ឆ្នាំស្លាប់5ឆ្នាំមានប្រព័ន្ធកូនភ័យមិនដឹងបងមិនដឹងអូមិនដឹងម៉ែមិនដឹងឪពុកម្ដាយ គឺពីឡាគ្នារត់តែហើយ។ ដូច្នេះយើងធ្វើបានកិច្ចច្រើននឹងហើយ ធ្វើបាននៅតាមខែភ្លើងដើម្បីឲ្យយើងជៀសវាងផាត់កន្លែងនៅខាងខ្នើផាត់ទាំងអស់គ្នា ដើម្បីឲ្យតនប្រសានៃត្រៃស្រីពោធិសត្វដែលព្រះអង្គត្រាស់ដឹងក្នុងផាត់កាលនឹងគឺកំណត់សាសនារបស់ព្រះអង្គដល់80000ឆ្នាំនោះហើយ មនុស្សយើងក្នុងសម័យនោះដល់80000ឆ្នាំអាចស្លាប់ដែរ តែគេថាឲ្យតនសាសនារបស់ព្រះអង្គហើយ ក្នុងទីផាត់នៅពុកម្ដាយទាំងអស់នៅក្នុងតាំងមាននេះ សូមសេចក្តីពរជូនដល់កូនចៅទាំងអស់បាទនៅពុទ្ធពរទាំងឡាយ4ប្រការ អាយុវណ្ណៈសុខៈពលៈ ត្រឹមត្រូវសម្បត្តិទាំងឡាយ3 គឺសម្បត្តិមនុស្សមួយ សម្បត្តិទេវតាមួយ សម្បត្តិអស្ចារ្យពោគឺព្រះអមតមហានិព្វាន។ សម្បត្តិទាំង3យ៉ាងនេះ ប្រសិនបើកូននឹងក្មួយទាំងអស់មានសេចក្តីបងប្រាថ្នាសម្បត្តិទាំងនេះមួយបានសម្រេចដោយសេចក្តីបងប្រាថ្នា សូមអនុមោទនា សាធុសាធុសាធុឃើញថាបន្តិចហ្នឹងនិយាយកសឹកកសួយទៅណែហើយនេះជាពាក្យពិតដែលចេញពីបេះដូងរបស់ឪពុកម្ដាយដែលយើងធ្លាប់តែទៅវត្តថ្ងៃស្រង់ទឹកប្រាស់ប៉ុន្តែបតាស់ប្រាស់របស់យើងនៅទីបតាស់យើងថែមដែរឬទេយើងត្រូវសួរយើងថាបតាស់ប្រាស់នៅឯវត្តក្រំតែប្រាក់ថ្មប៉ុណ្ណោះហេតុម៉េចយើងបូជាម្ល៉េះរីឯប្រាស់ដែលនៅបតាស់ដែលនិយាយចេញឲ្យបកូនតែយើងថែមដែរឬទេនេះជាការសួរសំណួរមួយដល់បងប្អូនដោយបងបងដោយកូនចៅនៅក្នុងបតាស់នេះជាកិច្ចវត្តណែមិនតន់អីផងយើងក៏សិកសួយហើយនេះជាយើងមើលទឹកឲ្យប្រាស់ឲ្យវត្តប្រាស់មិនដែរឲ្យបទេប៉ុន្តែយើងមើលទឹកប្រាស់នៅទីបតាស់គឺឲ្យបទាំងអស់ จิตปาลังเกสัยเสปะวิปุตเรอภิเสเกสะปะกุนเทียนังนะคปะโตปะโมตตะสนังคตังสุมังกลังสุปะเพียตังสโหติตังสัพเพนาสมันตาจะสยทังพรหมจาริสปะเตกินังกายกรรมังเวจากรรมังปะเทกินังปะเทกินังมโนกรรมังปะนิติเตปะเทกินาปะ យោហេជយាសជយមង្គលេអបរាជិតបាលង្កេសីសេបតវិបុខរេអភិសេកេសាពវន្យានាអាកាបតបមតទេសនាខាតាំង មង្គលੰសព ពយាតាំងសហតិតាំងសុកេណាសមហតចសយាតាំងព្រហ្មចារិសបតាគិណាងកាយកម្មងវាចា មង្គបត គិណាងបតាគិណាងមនោកម្មងបនិធិទេបតាគិណាបតាគិណានិកន្វាលលផន្តន្តេបតាគិនេជយន្តោ តិយាបុ េសាយានាមទេវន្តនោេវੰទੰវិជយោហោជយាសជយមង្គលេអបរញ្ញតបលង្កេសីទេបតវិបង រេយពិសេកេសម្ព វន្យានាអាកាបតបមតទេស